ជាធម្មតាកាត់អីផងសេតទៅ B វាអត់មានលុយទៀតលុយចាយច្រើនមែនតែដល់ចាក់សាំងនៅតែឡាចាក់ដល់មួយលីត្រមកអីយកអី3000វាថាចាក់អស់ពីតាមមើលតែឈឺនេះឯងមានរាប់អីយកអត់មានថាលុយចាយតោះទៅវារាប់ស្រែទិញអីចឹងវាអត់ជួយចាក់សាំងឡើងទៅទៅដូរទៅណា2ហើយបន្តគប់ទៅឯងសាំងឡើងទៅពេញចូលមកទៅទៅឡើងស្លូមកអាយ៉ាមកអស់តែ9000មើលទៅនេះអត់ទីផ្សាយមិនទីសិនអត់ដល់8000ខ្ញុំជិះមកមើលអីនេះមើលไลค์គាត់បងមើលទៅទៅតោហើយគាត់ក៏ចាក់ដបវិញចាក់អាមិនអត់ទេចាក់បាញ់បានអាចដាក់ទៅក្រៅក្រាស់ទៅមើលផងតោះក្រាស់វាបងមើលមើលមានជំនឿណាមកចូលគេពេចចាក់ណាចាក់មកពេញតែវាគេថាអាកាតូចហ្នឹងវាចិត្តពេញឯសាំងវាមានខ្វះតែលិចទៅដល់ម្ដងលិចមកលិចទៅលិចចុះបាញ់យូរអត់តែពេញណាឆែកតិចតិចមិនចិត្តពេញណាចូលទៀតហើយមកហើយណាcách bạn là